Hello សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកលេងសៀមរាបហើយតែចង់ជិះម៉ូតូដល់លេងនៅក្នុងតំបន់កោដើម្បីមើលប្រាសាទនានានិងទេសភាពនៅនឹងផងប៉ុន្តែអត់ភ្លេចទេមុនចេញទៅណាតណីអញ្ចឹងណាសូមមករកកាហ្វេមុនសិនទីទៅព្រលឹមឡើងឲ្យតែបានកាហ្វេមួយកែវមុនណាដូចបានសាកថ្មជីវិតបាន 50% អញ្ចឹងហើយឡើយនេះខ្ញុំក៏បានចូលមកកំងកាហ្វេហើយបន្ទាប់ពីកំងកាហ្វេរួចអីរួចសម្រាប់ការទូទាត់សាច់ប្រាក់គឺខ្ញុំតែងតែប្រើប្រាស់ជាមួយនឹងកាតឥណពន AMK UnionPay ព្រោះអីហ្នឹងវាងាយស្រួលលឿនហើយរហ័សអត់ស្មុគស្មាញទៀតទោះអត់មានអ៊ីនធឺណិតក៏អាចទូទាត់សាច់ប្រាក់បានដែរបងប្អូនទាំងអស់គ្នាហើយឥឡូវនេះយើងបានកាហ្វេផឹកហើយតោះបងប្អូនទាំងអស់គ្នាចេញដំណើរតយកម៉ូតូទៅចាក់សាំងដើម្បីងាយស្រួលក្នុងការធ្វើដំណើរជិះម៉ូតូដើរលេងហើយក៏ដូចគ្នាដែរណារាល់ការចំណាយរបស់ខ្ញុំទាំងអស់គឺខ្ញុំតែងតែប្រើប្រាស់ជាមួយនឹងកាត AMK UnionPay ហើយបងប្អូនមានទាំងអស់ថានៅរាល់ការចំណាយរបស់បងប្អូនទាំងអស់គ្នាជាមួយនឹងកាតឥណពន AMK UnionPay បងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់ត្រឡប់មកវិញ 1% នៅរាល់ការចំណាយជាប្រចាំថែមទៀតងាយៗតែគ្រាន់តែបងប្អូនទាំងអស់គ្នាយកកាត AMK UnionPay ទៅដាក់ scan លើម៉ាស៊ីនផុសបានគ្រប់ធានាគីមិនថានៅតាមម៉ាតរោងកុនហាងកាហ្វេហាងលក់សម្លៀកបំពាក់ក្រាសាំងឬក៏ហាងផ្សេងៗទៀតទូទាំងប្រទេសលឿនឡើងណាបងប្អូនប្រម៉ូសិនហ្នឹងមានចាប់ពីថ្ងៃហ្នឹងរហូតតទៅមកមុនគឺបានមុនហើយហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់បានកាត AMK UnionPay ដូចជាខ្ញុំណាកុំភ្លេចអញ្ជើញមកសាខា AMK ណាមួយក៏បានដែរដែលស្ថិតនៅចិត្តផ្ទះរបស់លោកអ្នកហើយគ្រាន់តែភ្ជាប់មកជាមួយនឹងតាក់ស៊ីញ៉ាត់បាននោះជាការស្រេចបាយបាយ